ុំទុំហើយមនុស្សទៅខ្ញុំអូនខ້ອຍពីមើលងប់ខ្ញុំលេខប៉ុនណៃមនុស្សនេះអសមួយម៉ាននេះមនុស្សនេះអាធំក៏មើលអាទុយក៏មើលអញ្ចឹងទុំហើយណាអូយមនុស្សនឹងប៉ុណ្ណីឃើញទេបើវាទុំក៏ខំទាំងអស់ហ្នឹងវាក៏អូយអមវ៉ាន់គីកន្លងកន្លងកន្លងប៉ែមកនេះខោមុនឲ្យគេមុនទៅខ្មុំតាមធម្មជាតិឈ្មោះវាអញ្ចឹងហ្មងឈ្មោះអញ្ចឹងណាអូយចិត្តវាអត់មានបខំទេបែរតែយើងបេះប្រព័ន្ធនេះមកស្អែកខានស្អែកមកក៏ហោមកអូយហូបណា